តឥឡូវគឺខ្ញុំមកធ្វើការតេស្តជាមួយនឹងឈុតដែលមានតម្លៃ55ដុល្លារបាទដូម៉ាណាតណូ DC បាទមើលស្រាប់សលេងណាឃើញហើយអូនិយាយវាថាជាតិហ្មងណាហើយនិយាយឈុត55បាទខប់សេរីតែម្ដងអានេះខ្ញុំមកតេស្តណាតេស្តថៃខាំមែនតើហ្នឹងអែមត្រេនតែម្ដងណ៎ខាងនោះក៏ DC ដែរមួយទៀតអត់ស្រាប់សលេងបាទឈុត55ដុល្លារកប់ស្ទាវកប់កប់ហ្មងដុំនេះ អានេះពងសាកសលេងសាកគប់ឲ្យអ្នកទាំងអស់គ្នាមើលទេណា អានេះម៉ាស៊ីនខ្ញុំក៏ទិញពីហាងស្ទូច313ដែរគប់គប់បានឆ្ងាយណា តើឥឡូវគប់មើល ទៀត ឥឡូវគប់មើល អ្វីដែលសំខាន់ណាតម្លៃធូរថ្លៃហើយសំឡេងម៉ែញាក់សាច់មានគប់មួយ ចិត្តពាក់លើ នេះ ហេចាស់គប់ទៀត នេះអឺអស់ខ្សែយីមែនតើណា នេះចិត្តអស់ ឯងឃើញល្អអញ្ចឹងណា សួស្តីបងប្អូនទាំងអស់គ្នាបាទអានេះគឺខ្ញុំមកធ្វើការ review ជាមួយនឹងឈុត55ដុល្លារបាទហើយទៅជាមួយនឹងដុំ Anatano ហើយនឹងដង UL អញ្ចឹងណាហើយទៅឥឡូវនេះខ្ញុំមកសូមធ្វើការប្រាប់ពីដៃថ្មីបាទដែលគាត់អត់ទាន់យល់ពីប្រភេទ casting ណានិយាយទៅយើងអានេះយើងថ្លឹងនុយយើងចេញអញ្ចឹងទៅឃើញវាវិលលឿនអញ្ចឹងធ្លាក់នុយដល់ដីភ្លាមហើយអានេះវិលអញ្ចឹងគប់ទៅដឹងជាពាក់អីអញ្ចឹងណាអញ្ចឹងដើម្បីយើងថ្លឹងនុយឲ្យវាស្មើជាមួយនឹងវាថាទងន់នុយហ្នឹងណាដែលយើងគប់ទៅអត់ជាពាក់ណានេះយើងមូលអានេះមូលអាគៀនខាងនេះមូលរឹបវាមូលរឹបវាទៅហើយដល់ពេលយើងចុចទៅវាវិលចេះវាវិលចេះដល់ពេលនុយដល់ដីហើយវាអត់វិលថែមទៀតណាអាហ្នឹងគឺអត់ជាពាក់ទេឥឡូវយកឧទាហរណ៍មើលមួយទៀតមើលណាឥឡូវឥឡូវខ្ញុំចាក់ដើមរឹបណានេះរឹបនេះរឹបនេះទៅហើយចុចចេញមកហាដល់ដីហើយវានៅវិលចេះជាពាក់អញ្ចឹងរឹតរឹតឲ្យខ្លាំងតិចមកដើម្បីកុំឲ្យវានៅដល់ដីវាវិលអញ្ចឹងតែវិលអញ្ចឹងគឺជាពាក់100%តែម្ដងឥឡូវខ្ញុំទាញអានេះសិនខ្ញុំខ្ញុំបបល់ចូលវិញអញ្ចឹងណាមកឥឡូវយើងមើលតទៀតនេះអញ្ចឹងត្រង់ចំណុចនេះយើងចែកចេញមកចែកចេញមកមើលមួយវិលណាហេដល់ដីចេះអត់វិលទៀតទេឃើញអានេះអត់ទៅពាក់គប់មិនក៏អត់ទៅពាក់ដែរសម្រាប់ដៃថ្មីណាហ្នឹងហើយឥឡូវខ្ញុំសាកកឲ្យមើលហើយឈុតនេះដែរគឺសាហើយសម្រាប់ឈុតនេះដែរគឺ55ដុល្លារជាមួយនឹងដង Anatano DC ជាមួយនឹងដុំ UL អញ្ចឹងណាជាមួយនឹងដុំ Anatano DC ហើយនឹងដង UL អញ្ចឹងណា55ដុល្លារឈុតហ្នឹងតែឥឡូវខ្ញុំគប់ឲ្យមើលហើយដុំនេះលឺសលេងណាមកឥឡូវខ្ញុំគប់ឲ្យមើលឃើញហើយអូនិយាយវាថាជាតិហ្មងណាហើយនិយាយឈុត55អាខប់សេរីតែម្ដងអានេះខ្ញុំមកតេស្តណាតេស្តថៃខាំមែនតើហ្នឹងអែមត្រេនតែម្ដងណ៎ខាងនោះក៏ DC ដែរមួយទៀតអត់ស្រាប់សលេងមកឈុត55ដុល្លារកប់ស្ទាវកប់កប់ហ្មងដុំនេះអានេះពងសាកសលេងសាកគប់ឲ្យអ្នកទាំងអស់គ្នាមើលទេណា អានេះម៉ាស៊ីនខ្ញុំក៏ទិញពីហាងស្ទូច313ដែរគប់គប់បានឆ្ងាយណា តើឥឡូវគប់មើល ទៀត ឥឡូវគប់មើល អ្វីដែលសំខាន់ណាតម្លៃធូរថ្លៃហើយសំឡេងម៉ែញាក់សាច់មានគប់មួយ ចិត្តពាក់លើ នេះ ហេចាស់គប់ទៀត នេះអឺអស់ខ្សែយីមែនតើណា នេះចិត្តអស់ ឯងឃើញល្អអញ្ចឹងណា